ហានិភ័យហើយចៅអាយធីខ្វះកន្លែងរកស៊ីឬអីបានជាលួចប្រើតេឡេក្រាមរបស់អគ្គប្រធានាឯកឧត្តមអុកសាវុធសក្ការីសូមធ្វើសេចក្តីរាយការណ៍ Boost Strong Power Plus Power to Win យោងតាមគណនី Facebook របស់លោកជំទាវត្រីអេងដែលជាឧត្តមភរិយារបស់អាយ៉ាដាមអុកសវុតអគ្គព្រះរាជអាជ្ញាណីមហាអយ្យការអមសាលាឧទ្ធរភ្នំពេញ គាត់បង្ហោះជាសាធារណៈនៅថ្ងៃទី 25 ខែមេសាឆ្នាំ 2023 គិតចាប់តាំងពីម៉ោង 12 ថ្ងៃត្រង់រហូតមកដល់ពេលនេះជនអនាមិកនៅតែបន្តគ្រប់គ្រងលើ account គណនី Telegram របស់គាត់ទៀត លោកនេនីនឹងប្រិយមិត្តទូរទស្សនិកជនបងប្អូនជនរួមជាតិក្នុងព្រះរាជាណាចក្រកម្ពុជាយោងតាមគណនី Facebook របស់អាយ៉ាដាមអុកសវុតអគ្គព្រះរាជអាជ្ញានៃមហាអាយ្យការអមសាលាឧទ្ធរភ្នំពេញសូមជម្រាបជូនពុកម៉ែបងប្អូនជនរួមជាតិឲ្យបានជ្រាបថាថ្មីៗនេះលោកជំទាវត្រីអេងត្រូវជាឧត្តមភរិយារបស់អាយ៉ាដាមអុកសវុតនៅថ្ងៃទី 25 ខែមេសាឆ្នាំ 2023កាលពីវេលាម៉ោង12ថ្ងៃត្រង់នេះ មានជនអនាមិក hacker account Telegram ដើម្បីប្រើប្រាស់ផ្ទាល់ខ្លួនផងដែរនេះជាអំពើខុសច្បាប់ទាំងស្រុងបញ្ហានេះបច្ចេកវិទ្យាថ្មីមួយជាអំពើទុច្ចរិតដ៏អាក្រក់បំផុតបានធ្វើឡើងជារឿយៗជាក់ស្ដែងកាលពីថ្ងៃទី 25 ខែមេសាឆ្នាំ 2023លោកជំទាវត្រីអេងបង្ហោះជាសាធារណៈតាមគណនី Facebook របស់គាត់ដោយ Telegram របស់គាត់មានលេខទូរស័ព្ទ 0838879475 ត្រូវជនអនាមិកបានចូលមក hack នៅលើ account Telegram ផ្ទាល់ខ្លួនរបស់គាត់អាស្រ័យហេតុនេះសូមពុកម៉ែបងប្អូនជួនរួមជាតិនៅក្នុងព្រះរាជាណាចក្រកម្ពុជាសូមមេត្តាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ម្យ៉ាងវិញទៀតបើសិនជាមានលេខទូរស័ព្ទផ្ទាល់ខ្លួនរបស់ខ្ញុំឆាតចូលទៅមិត្តភ័ក្តិបងប្អូនញាតិមិត្តជិតឆ្ងាយដែលមិនបានរៀបរាប់អស់ដោយសារតែលេខទូរស័ព្ទរបស់ខ្ញុំប្រើ Telegram មានគេហែកមកដល់ពេលនេះជួនអនាមិកនៅតែគ្រប់គ្រងលើ account របស់ខ្ញុំទៀតខ្ញុំសូមឲ្យសមត្ថកិច្ចមេត្តាពិនិត្យនិងតាមដាន Power Plus. Power to win.